សួស្តីបងប្អូនឥឡូវនេះយើងចាប់ផ្ដើមមេរៀនបន្តផលិតផលបន្ថែមនេះជាផ្នែកដែលជួយឲ្យផលិតផលមួយទៅជាភាពខុសគ្នាដាច់ពីផលិតផលមួយទៀតបាទអញ្ចឹងអាផលិតផលបន្ថែមហ្នឹងគឺវាមានសារៈសំខាន់ណាស់ដែលជួយឲ្យផលិតផលមួយទៀតវាមានភាពប្លែកគ្នាពីផលិតផលមួយទៀតដាច់ដោយឡែកមួយទៀតពួកគេធ្វើឲ្យឃើញខុសដោយតម្លៃបន្ថែមចំពោះផលិតផលសំខាន់នៅក្នុងទម្រង់ជាភាពអាចពឹងពាក់បាននឹងភាពទទួលខុសត្រូវអញ្ចឹងខ្ញុំសូមជម្រាបថាកាលណាយើងដាក់ផលិតផលបន្ថែមនឹងសេវាកម្មបន្ថែមផលិតផលបន្ថែមមើលទៅឃើញវាមានភាពប្លែកពីផលិតផលដើមធ្វើឲ្យមានការតាក់ទាញដល់អតិថិជនផងដែរបន្តមកទៀតគឺនិយាយពីផលិតផលសក្តានុពលផលិតផលសក្តានុពលនេះរួមមាននៅលក្ខណៈពិសេសបន្ថែមនិងអត្ថប្រយោជន៍ជាសក្តានុពលទាំងអស់ដែលមានឬអាចនឹងមានផលប្រយោជន៍ចំពោះអ្នកទិញរួមមានសក្តានុពលសម្រាប់ការកំណត់នៃឡើងវិញរបស់ផលិតផលដើម្បីទាញយកនៅគុណសម្បត្តិរបស់អ្នកប្រើប្រាស់ថ្មីនិងការពង្រីកនៅការអនុវត្តដែលមានស្រាប់អញ្ចឹងផលិតផលសក្តានុពលសំដៅទៅលើថាធ្វើយ៉ាងម៉េចដើម្បីយើងទាញយកនៅការប្រើប្រាស់ថ្មីរបស់អតិថិជនមួយទៀតគឺវាមានសារៈសំខាន់ចំពោះការទទួលស្គាល់ថាតើអតិថិជនគ្រប់រូបប្រភេទមិនមែនដូចគ្នានោះទេការទៀមទារបស់អតិថិជនចំពោះរូបសន្តានផ្សេងផ្សេងគ្នានៃអត្ថប្រយោជន៍នោះមានលក្ខណៈពិសេសអញ្ចឹងខ្ញុំសូមជម្រាបថាអតិថិជនគឺគាត់ចង់បាននៅផលិតផលគឺមានលក្ខណៈឬក៏រូបសន្តានមិនដូចគ្នានេះផ្សេងគ្នាទាំងអស់អានឹងនិយាយចំទៅគឺតាក់ទងទៅនឹងការចំណង់ចំណូលចិត្តបាទលក្ខណៈនិងគុណភាពនឹងការប្រែប្រួលទៅតាមចំណែកទីផ្សារអ្នកទាំងអស់គ្នាដឹងហើយថាចំណែកទីផ្សារយើងមើលទៅលើបំណែកផ្នែកនីមួយនីមួយនៃការប្រើប្រាស់ផលិតផលឬសេវាកម្មឈ្មោះជាហោខ្លួនឯងបានคล้ายទៅជាធាតុដ៏សំខាន់នេះយីហោនឹងគឺជារឿងមួយសំខាន់ណាស់គេហៅថាស្លាប់រស់ព្រោះផ្លាកឈ្មោះហ្នឹងខូចឈ្មោះខូចក្រេឌីតអាហ្នឹងគឺកាលណាយើងខូចក្រេឌីតមានន័យថាខូចឈ្មោះហើយហើយអាហ្នឹងវានិយាយចំមើលអ្នករកស៊ីក្រុមហ៊ុនវិញគេថាខូចផ្លាកយីហោហ្នឹងវាស្មើនឹងខូចក្រេឌីតហ្នឹងអញ្ចឹងយីហោក៏សំខាន់ដែរពីព្រោះថាអតិថិជនហ្នឹងគឺចំណាំទៅលើផ្លាកយីហោបផ្លាកយីហោណាល្បីគឺគេអាចទុកចិត្តបានគឺសេវាកម្មរបស់យើងឬផលិតផលរបស់យើងយើងផ្ដល់ទៅគឺมันមានបញ្ហាទេគេអាចឆាប់ទទួលយកបានអញ្ចឹងហើយបានគេនិយាយថាផ្លាកយីហោខ្លួនឯងនឹងក៏คล้ายទៅជាធាតុដ៏សំខាន់សម្រាប់គេហៅថាទឹកចិត្តបំពេញទឹកចិត្តទៅដល់អតិថិជនបាទហើយមួយទៀតគឺផលិតផលបន្ថែមនេះយីហោអាចជាធាតុកំណត់ចម្បងក្នុងការទិញសេវាកម្មនិងជាមធ្យោបាយសំខាន់មួយនៃភាពខុសគ្នាដែលបានបន្ថែមនៅកម្រិតផលិតផលបន្ថែមបាទអញ្ចឹងនិយាយថាផ្លាកយីហោជាមធ្យោបាយមួយដ៏សំខាន់ហ្នឹងគឺកាលណាយើងមានផ្លាកយីហោរបស់យើងល្អហើយល្បីគឺផលិតផលសេវាកម្មរបស់យើងដាក់ទៅលើទីផ្សារគឺគេចាប់ដើមពេញនិយមឥឡូវយើងមើលទីហោថាកាហ្វេយើងទៅខាង brand name កាហ្វេយើង Amazon នេះហើយឬអតិថិជនដែលគេគ្រប់គ្រងផលិតផល Amazon ហ្នឹងគឺគេខានឃើញថា Amazon ហ្នឹងគឺគេចាប់អារម្មណ៍តែម្ដងបាទអញ្ចឹងមិនន័យថាគេពេញចិត្តតែម្ដងអញ្ចឹងពីព្រោះថាគេធ្លាប់ប្រើ
ទៅលើផលិតផលហ្នឹងហើយវាមានគុណភាពអាចទុកចិត្តបានបាទឥឡូវខ្ញុំសូមបន្តទៅស្លាយថ្មីមួយទៀតនេះតើការកំណត់ផ្លាកសញ្ញាមានការខុសគ្នាយ៉ាងណាមានកម្រិត2ដែលហួសពីផលិតផលសំខាន់កម្រិត2និងផលិតផលតាមប្រភេទដែលបង្ហាញនៅឱកាសដើម្បីផ្ដល់តម្លៃបន្ថែមដល់អតិថិជននានាក្នុងអំឡុងពេលដែលតម្លៃបន្ថែមនោះអាចនៅភាពតែជួនកាលវាបំលៃបន្ថែមនឹងវានៅភាពតែម្នាក់ឯងទេប៉ុន្តែបើសិនណាយើងបន្ថែមអានឹងទៀតផ្លាកហោផ្លាកសញ្ញានឹងឲ្យបានកាន់តែប្រសើរទៀតអានឹងវាកាន់តែមានការរំភើបដល់អ្នកប្រើប្រាស់ត្រង់កម្រិតដែលរំភើបនោះវាពិតជាផ្ដល់នៅភាពពិតដល់អតិថិជនបាទអញ្ចឹងឥឡូវយើងមើលដូចឡានទៀតផលិតផលទីហោដូចឡានឡានវាឈ្មោះមិនដែលទេប៉ុន្តែគ្រាន់តែសេរីវាឡើងខុសគ្នាតាមឆ្នាំអញ្ចឹងទៅហើយការកែកុនការឌីហ្សាញអីចឹងមកឬក៏បំពាក់លើសេវាកម្មផ្សេងផ្សេងទំនើបធ្វើឲ្យអតិថិជននឹងកាន់តែមានភាពរំភើបហើយទាន់សម័យផងទៀតហ្នឹងជាបញ្ហាពីព្រោះគេសម្លឹងទៅមើលទៅមុខបាទមនុស្សចេះតែចង់មានភាពទំនើបទៅបាទអញ្ចឹងអ្នកដែលធ្វើសេវាកម្មផ្នែកទីផ្សារហ្នឹងក៏ទំនើបកម្មទៅតាមនឹងដែរបើកាលណាយើងវិវត្តឬក៏ធ្វើទំនើបកម្មមិនទាន់អ្នកប្រើប្រាស់សេវាកម្មហ្នឹងទេគឺសេវារបស់យើងគឺដាក់ទៅលើទីផ្សារគឺទីផ្សារអត់ទទួលស្គាល់ទេហើយលក់អត់ដាច់ទេអញ្ចឹងភាពពិតផ្ដល់នៅភាពពិតដល់អតិថិជនជនបង្កើននៅតម្លៃនេះតាមរយៈការបង្កើតឈ្មោះផ្លាកសញ្ញានានាដូចជាបាទអញ្ចឹងកាលណាឈ្មោះនឹងកាន់តែល្បីទៅគឺអតិថិជននឹងកាន់តែចង់បានទៅហើយយូរទៅថ្លៃលែងទៅជាបញ្ហាក៏មានដែរបាទផលិតផលខ្លះគឺគេធ្វើតិចគេផលិតចំនួនតិចទេសេវាកម្មខ្លះប៉ុន្តែគេលក់ក្នុងតម្លៃខ្ពស់បាទគេលក់ក្នុងតម្លៃខ្ពស់តែហេតុអីបានគេធ្វើអញ្ចឹងគឺគេធ្វើឲ្យប្លែកឲ្យល្អហើយទាញយកតម្លៃឲ្យបានខ្ពស់ឧទាហរណ៍ដូចជាស្ថាគារអញ្ចឹងស្ថាគារគេកំណត់ឲ្យមានផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ4ផ្កាយ5អីចឹងទៅបាទអញ្ចឹងគឺគេទំនើបកម្មនៅក្នុងស្ថាគារគេហ្នឹងកាយ5ហ្នឹងវាត្រូវមានចេះចឹងទៅសេវាចេះកាយ4ហ្នឹងចេះអាហ្នឹងគឺគេធ្វើតាមហ្នឹងហើយតម្លៃនៃសេវាកម្មហ្នឹងក៏វាខុសគ្នាតាមហ្នឹងតាមប្រភេទហ្នឹងផងដែរបាទមួយទៀតប្រាក់បង់បន្ថែមពីលើសេវាដែលមានលក្ខណៈជាឯកសណ្ឋានវាភាពខុសគ្នាចំពោះផ្លាកសញ្ញាមួយគឺអាចនឹងសម្រេចបានដោយតម្លៃបន្ថែមបាទអញ្ចឹងគឺអតិថិជននឹងគេហៅថាជួនកាលគាត់មនុស្សប្រើផលិតផលអីមួយចង់ឲ្យគេមើលមកឃើញថាខ្លួននឹងអស្ចារ្យអីចឹងទៅខ្លួននឹងប្រើរបស់ដែលក្លីបហើយទំនើបអីចឹងទៅហ្នឹងណាចំពោះផលិតផលនិងសេវាកម្មសំខាន់ៗបាទខ្ញុំសូមជម្រាបតទៅទៀតចង្អុលបង្ហាញអំពីគេបញ្ជាក់យ៉ាងច្បាស់ថាផលិតផលសំខាន់បង្ហាញត្រឹមតែ 70% នៃការចំណាយលើការផលសេវាកម្មបន្ថែមមានតែ 30% ប៉ុណ្ណោះនៃឥទ្ធិពលសរុបទៅលើអតិថិជនចង់និយាយថាបើយើងធ្វើសេវាកម្មធ្វើផលិតផលសេវាកម្មស្នូលមួយបានណាយើងចំណាយរហូតដល់ 70% ហ៎អតិហោជាក់ស្ដែងដូចជាលុយ100យើងចំណាយចិត្តអស់$70បាទហើយប៉ុន្តែសម្រាប់តែការគ្រប់គ្រងវិញចង់និយាយពីការគ្រប់គ្រងវិញគឺបានតែ 30% ទេអញ្ចឹងការចំណាយដើមរបស់យើងធ្វើទៅលើសេវាកម្មសំខាន់ហ្នឹងអស់ដើមទុនខ្ពស់ប៉ុន្តែអ្នកគ្រប់គ្រងគឺភាគតិចផ្ទុយទៅវិញផលិតផលដែលគេបានបន្ថែមឬផលិតផលអម
អាចបង្ហាញត្រឹមប្រហែលជា 30% នៃការចំណាយតែអាចមានដល់ទៅ 70% នៃឥទ្ធិពលសរុបទៅដល់អតិថិជនមានន័យថាយើងចំណាយអស់តែ 30% ទេ100ដុល្លារអស់ $30 ដុល្លារក្នុងការធ្វើផលិតផលសេវាកម្មបន្ថែមប៉ុន្តែអ្នកដែលគ្រប់គ្រងយើងវិញมันក្រោមពី 70% ទេបាទมันក្រោមពី 70% ទេអញ្ចឹងបានន័យថាមនុស្សឥឡូវហ្នឹងគឺគេគ្រប់គ្រងអារឿងផលិតផលសេវាកម្មបន្ថែមហ្នឹងខ្លាំងបាទអតិថិជនដូចខ្ញុំនិយាយអញ្ចឹងឡានដូចតែគ្នាប៉ុន្តែអ្វីដែលខុសគ្នាគ្រាន់តែបន្ថែមភាពទំនើបកម្មនៅក្នុងហ្នឹងហើយគេលក់ឡាននឹងតម្លៃរហូតទៅដល់រាប់ម៉ឺននៅតែគេអត់ថាអីបាទនៅអត់ថាអីទេតិជនអត់ថាអីទេបាទទូរស័ព្ទចំណុចសំខាន់គឺសេវាទេចេញចូលហើយយើងធ្វើទូរស័ព្ទមួយនៅក្នុងការធ្វើសេវាការទេចេញចូលហ្នឹងគឺអស់លុយច្រើនអស់ 70% ប៉ុន្តែអ្នកគ្រប់គ្រងតែ 30% ឯងដល់ដល់ពេលយើងបង្កើត MP3 Karaoke ឬក៏ game អីនៅក្នុងនឹងឬក៏ដាក់កម្មវិធីនេះដាក់កម្មវិធីនោះនៅក្នុងនឹងដើម្បីឲ្យមានសេវាគ្រប់គ្រងឲ្យកាន់តែច្រើនវាទៅជាអ្នកគ្រប់គ្រងនឹងគឺរហូតដល់ 70% ប៉ុន្តែការចំណាយរបស់យើងទៀតទៅវិញឯងបាទអញ្ចឹងហើយគឺនេះគឺជាផលចំណេញរបស់យើងខ្ញុំសូមជម្រាបថានេះគឺជាស្លាយចុងក្រោយគឺឆ្លាយបញ្ចប់នៅម៉ោងទី2គឺការទទួលខុសត្រូវធានាថានឹងការយល់ចិត្តទុកដាក់ដល់របៀបដែលគេអាចធ្វើឲ្យខុសគ្នានៅផលិតផលអមនិងផលិតផលដែលមានលក្ខណៈទូលាយផលិតផលអមគ្រាន់តែធំនោះគឺលទ្ធភាពនៃការទទួលខុសគ្នាធំចំពោះការផ្ដល់នៃផ្លាកសញ្ញាក្រុមហ៊ុនពីគូប្រកួតប្រជែងឲ្យកាន់តែធំដែរឥឡូវយើងមើលនេះគឺជាផលិតផលសំខាន់នេះផលិតផលសំខាន់ដូចខ្ញុំបានជម្រាបអញ្ចឹងទូរស័ព្ទអាការទេចិញ្ចោលសេវាទេចិញ្ចោលហ្នឹងអាហ្នឹងគឺជាគេហៅថាសំខាន់ណាណាផលិតផលសំខាន់ឬក៏គេហៅថាផលិតផលស្នូលស្ថាប័នណាអញ្ចឹងលក្ខណៈពិសេសរបស់វាគឺយើងធ្វើក្នុងនេះយើងធ្វើអស់ 70% បាទធ្វើអស់ 70% ចំណាយអស់ 70% 70% ប៉ុន្តែអ្នកគ្រប់គ្រងយើងគឺបានតែ 30% ទេបាទចឹង 30% នៃឥទ្ធិពលទេ 70% គឺមានន័យថាយើងបានធ្វើចំណាយទៅលើការធ្វើប៉ុន្តែតកតងមកដល់នឹងផលិតផលអមនេះវិញគឺយើងបន្ថែមឧទាហរណ៍ថាយើងធ្វើអស់ 30% បាទថ្លៃដើមរបស់យើង 30% ប៉ុន្តែការគ្រប់គ្រងគឺរហូតដល់ 70% បាទហ្នឹងអាអមដូចខ្ញុំបានជម្រាបចឹងគឺក្នុងទូរស័ព្ទហ្នឹងគឺមានតាំងពី MP3 Karaoke មានសពបែបសពយ៉ាងអ្នកនរអស់គ្នាប្រើសពថ្ងៃដឹងហ្នឹងនៅក្នុងឡានក៏ដឹងអញ្ចឹងដែរណាសេវាកម្មគេបន្ថែមក្នុងហ្នឹងសិនតិចកៅអីចុចអីអញ្ចឹងទៅហើយក៏ពូកស្បែកពូកអីលេចកើតណារចនាម៉ូដនៅក្នុងហ្នឹងធ្វើឲ្យប្លែកទៅគឺអតិថិជនហ្នឹងគ្រប់គ្រងរហូតទៅដល់ 70% ប៉ុន្តែក្នុងការចំណាយរបស់ក្រុមហ៊ុនយើងសេវាកម្មរបស់យើងវិញយើងចំណាយអស់ត្រឹមតែ 30% នៃថ្លៃដើមប៉ុណ្ណោះបាទសូមអរគុណសូមជម្រាបលានៅម៉ោងទី2គឺជួបគ្នានៅសប្តាហ៍ក្រោយបើសិនជាបងប្អូនទាំងអស់បន្ទាប់ពីការធ្វើបទបង្ហាញរបស់ខ្ញុំហើយមានយោបល់ឬក៏ឆ្ងល់កន្លែងណានេះមួយអាចទៅសួរតាមទូរស័ព្ទក៏បានអាចខមមិនខាងក្រោមនេះក៏បានយើងខ្ញុំនឹងរងចាំការឆ្លើយបំភ្លឺជូនសូមអរគុណនិងសូមជម្រាបលា